ខ្ញុំឃើញបងប្អូនមួយចំនួនដែលគាត់ប្រើជាមួយ mixer ពពួក Behringer នេះហើយនឹងពពួក Midas គាត់ធ្វើការ record នៅលើ mixer នឹងផ្ទាល់តែម្ដងបាទបងប្អូនត្រូវចាំនៅពេលដែលបងប្អូនចាប់ដើមធ្វើការ record ជាមួយនឹង mixer ផ្ទាល់តែម្ដងក្នុងរយៈពេលយូរគឺបងប្អូននឹងជួបបញ្ហាបញ្ហាអីគេនឹងធ្វើឲ្យ mixer បងប្អូនកំពុងតែធ្វើការបង្គំតែតែវាកាំងបញ្ជីអីអត់ដើរទាំងអស់ហើយវានឹង restart ដូចនេះដើម្បីជៀសវាងកុំឲ្យមានបញ្ហាជាមួយនឹងការ restart នៅ mixer បងប្អូនទេបងប្អូនគួរតែជ្រើសរើសយក USB យើងហៅថា flash នេះឲ្យមាន speed ចាប់ពី3ឡើងយកទៅហើយមួយទៀតសូមមេត្តាកុំថតវាយូរបាទយើងអាចថតវាធម្មតាត្រឹម5នាទី10នាទីអូខេប៉ុន្តែបើបងប្អូនប្រើវាយូរបងប្អូនថតវាយូរទេបងប្អូននឹងជួបបញ្ហាមួយធ្វើឲ្យ mixer របស់យើងមានដំណើរការទៅវាធ្វើការច្រើនបាទធ្វើការជាមួយ record ផងធ្វើការជាមួយ mixing ផងអញ្ចឹងទេវាកាំង